កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជម្រើសល្អបំផុតសម្រាប់ឱកាសការងារឱសថពីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាអនុប្រធានគណៈបកសង្គ្រោះជាតិរងការគំរាមបាញ់សម្លាប់ប្រមុខការបរទេសខ្មែរពន្យល់ពីសារដីកាតុលាការក្រុងឡាអេដល់ទាហាននៅព្រះវិហារមនុស្សកាន់តែច្រើនសម្រុកទៅកាន់ឆ្នេរសមុទ្រកែបនៅថ្ងៃទី2នៃពិធីបុណ្យសមុទ្រលោកប្រធានាធិបតីអ៊ុយក្រែនឆ្លៀតជួបប្រធានាធិបតីវ្លាឌីមៀពូទីនបន្ទាប់ពីត្រឡប់ពីចិនវិញប្រមុខការទូតអាមេរិកប្រកាសថាកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនស្ថិតនៅមិនឆ្ងាយទេ RFI លោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិរងការគំរាមបាញ់សម្លាប់ចំនួន7គ្រាប់នេះបើយោងតាមលិខិតមួយច្បាប់ដែលគណៈបករបស់លោកកឹមសុខាផ្ញើជូនលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីម្សិលមិញលិខិតដដែលនេះបានដាក់ការសង្ស័យទៅលើម្ចាស់គណនី Facebook ឈ្មោះផែងវណ្ណៈគណៈបកសង្គ្រោះជាតិបានអះអាងថាការគំរាមនៅលើគេហទំព័រ Facebook របស់ជនសង្ស័យគឺជាការគំរាមកំហែងអាយុជីវិតរបស់លោកកឹមសុខានិងរបស់អ្នកនយោបាយផ្សេងទៀតហើយបានទាមទារឲ្យក្រសួងមហាផ្ទៃស៊ើបអង្កេតករណីនេះដើម្បីនាំជនសង្ស័យមកផ្ដន្ទាទោសតាមច្បាប់ដោយឡែកតកតងនឹងគម្រោងជួបជុំនឹងហែក្បួនរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី10ធ្នូត្រូវបានជួបប្រជុំកាលពីថ្ងៃទី6ធ្នូម្សិលមិញតំណាងគណៈបកសង្គ្រោះជាតិលោកហូវ៉ាន់ដែលបានចូលរួមប្រជុំបានអះអាងថាអាជ្ញាធររាជធានីភ្នំពេញបានឯកភាពឲ្យគណៈបកសង្គ្រោះជាតិជួបជុំនៅទីលានប្រជាធិបតេយ្យនិងដើរហែក្បួនពីមុខព្រួញ3គឺពីទីស្នាក់ការគណៈបកនៅចាក់អង្រែលើពីស្ពានអាកាសពេទ្យលោកសង្ឃនិងពីឃ្លាំងសាំងឫស្សីកែវចូលទៅកាន់ទីលានប្រជាធិបតេយ្យដើម្បីប្រារព្ធទិវាសំណួរអន្តរជាតិថ្ងៃ10ធ្នូប៉ុន្តែលោកហូវ៉ាន់បានបញ្ជាក់ថាអាជ្ញាធររាជធានីភ្នំពេញមិនទាន់ឯកភាពលើចំនួនអ្នកចូលរួមដែលគណៈបកសង្គ្រោះជាតិគ្រោងយ៉ាងតិច 15,000 នាក់ដោយគោលដៅនីមួយៗមានចំនួន 5,000 នាក់លោកហូវ៉ាន់អះអាងថាសាលារាជធានីភ្នំពេញនឹងសូមគោលការណ៍ពីក្រសួងមហាផ្ទៃជាមុនសិនប៉ុន្តែចូលកុំភ្លេចថាជាទម្លាប់កន្លងមកទោះបីជាមិនមានការអនុញ្ញាតក៏គណៈបកប្រឆាំងធ្វើបាតកម្មនឹងដើរហែក្បួនក្នុងចំនួនអ្នកចូលរួមយ៉ាងច្រើនកុះករជាច្រើនលើករួចមកហើយក្នុងឱកាសទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី65នេះដែរអង្គការការពារសិទ្ធិជនជាតិភាគតិចបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាជួយការពារខ្មែរក្រោមពីការរំលោភសិទ្ធិមនុស្សក្នុងពេលអនាគតនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃនេះអង្គការការពារសិទ្ធិជនជាតិភាគតិចក៏បានស្នើឲ្យរាជរដ្ឋាភិបាលជួយដោះស្រាយបញ្ហាសញ្ជាតិរបស់ជនជាតិភាគតិចដែលរស់នៅប្រទេសកម្ពុជាផងដែរប្រមុខការទូតកម្ពុជាលោកហៅណាំហុងបានជួបជាមួយយោធាការពារព្រំដែនព្រះវិហារនៅព្រឹកថ្ងៃសៅរ៍នេះដើម្បីពន្យល់អំពីខ្លឹមសារនៃសារដីការបស់តុលាការក្រុងឡាអេដែលបានសម្រេចកាលពីថ្ងៃទី11វិច្ឆិកានេះជាជំនួបលើកដំបូងរបស់ប្រមុខការទូតខ្មែរជាមួយកងទ័ពនៅតំបន់ព្រះវិហារបន្ទាប់ពីតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេបានចេញសារដីកាបកស្រាយអំពីវិសាលភាពនៃដែនដីខ្មែរនៅជុំវិញប្រាសាទព្រះវិហារសុនមេសាជូនព័ត៌មានលម្អិតជិត1ខែក្រោយពីការប្រកាសសារដីការបស់តុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេលោកហៅនំហុងបានចុះទៅខេត្តព្រះវិហារនៅព្រឹកថ្ងៃសៅរ៍ទី7ធ្នូនេះដើម្បីជួបជាមួយកងទ័ពដែលឈរជើងនៅតំបន់ប្រាសាទព្រះវិហារគោលបំណងនៃជំនុំនេះគឺដើម្បីបញ្យល់កងទ័ពឲ្យយល់ច្បាស់អំពីខ្លឹមសារនៃសារដីកាតុលាការក្រុងឡាអេកាលពីថ្ងៃទី11វិច្ឆិកាតើតំបន់ណាខ្លះដែលតុលាការបានសម្រេចថាជារបស់កម្ពុជានិងចំណុចណាខ្លះដែលមិនទាន់បានបញ្ជាក់ច្បាស់លាស់នៅចំពោះមុខនាយទាហាននិងពលទាហានជាង 1000 នាក់ដែលបានជួបជុំគ្នានៅឯទីបញ្ជាការកងអង្គរៈនៅចម្ងាយ20គីឡូម៉ែត្រពីប្រាសាទព្រះវិហារលោកហៅនំហុងបានអះអាងថាតំបន់ភ្នំទ្រាប់ក៏ជាទឹកដីកម្ពុជាដែរទាក់ទងនឹងការអនុវត្តសារដីកានេះលោកហៅនំហុងបានបញ្ជាក់ថាភាគីកម្ពុជាបានត្រៀមខ្លួនរួចជាស្រេចដើម្បីចរចាជាមួយភាគីថៃស្ដីពីការដកកងទ័ពរបស់ខ្លួនចេញពីទឹកដីកម្ពុជាប៉ុន្តែគេទៅរងចាំឲ្យប្រទេសថៃចាក់ចេញពីវិបត្តិនយោបាយរបស់ខ្លួនសិនប្រមុខការទូតកម្ពុជាដដែលក៏បានកោតសរសើរដល់វីរភាពរបស់កងទ័ពដែលបានឈរជើងយ៉ាងរឹងមាំក្នុងការការពារទឹកដីគួរបញ្ជាក់ថាតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេបានសម្រេចការពីថ្ងៃទី11វិច្ឆិកាដែលបានបកស្រាយថាដែនដីជុំវិញប្រាសាទព្រះវិហារជារបស់កម្ពុជា
តុលាការនេះក៏បានទាត់ចោលផែនទីឯកតោភាគីរបស់ថៃដែលបង្កើតឲ្យមានដែនដី 4.6 គីឡូម៉ែត្រនៅជុំវិញប្រាសាទព្រះវិហារផងដែរតាមរយៈសាលដីកានេះកងទ័ពថៃត្រូវដកចេញពីប្រាសាទព្រះវិហារប៉ុន្តែដោយសារបញ្ហាផ្ទៃក្នុងប្រទេសថៃការចរចាដើម្បីដកកងទ័ពត្រូវបានផ្អាកគេមិនដឹងថាពេលណាទើបថៃអាចដោះស្រាយបញ្ហាផ្ទៃក្នុងរបស់ខ្លួនបាននៅឡើយទេម្យ៉ាងទៀតគណៈបកប្រឆាំងថៃបានប្រកាសរួចជាស្រេចថាខ្លួនមិនទទួលស្គាល់សាលដីការបស់តុលាការអន្តរជាតិនេះទេទោះជាយ៉ាងណារដ្ឋាភិបាលកម្ពុជាបានបញ្យល់អំពីខ្លឹមសារនៃសាលដីកានេះទៅដល់កងទ័ពនៅសមរភូមិមុខកាលពីពេលថ្មីៗនេះលោកអបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីបានជួបជាមួយមន្ត្រីរាជការនិងមន្ត្រីនគរបាលជាច្រើនដើម្បីបញ្យល់អំពីខ្លឹមសារនៃសាលដីកាតុលាការក្រុងឡាអេនេះផងដែរបន្ទាប់ពីកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍កាលពីព្រឹកថ្ងៃទី6ខែធ្នូរួចមករដ្ឋសភាបានសម្រេចនឹងបន្តសម័យប្រជុំនៅព្រឹកថ្ងៃ20ខែធ្នូចុងសប្តាហ៍ក្រោយដើម្បីបោះឆ្នោតទុកចិត្តលើសមាជិកសមាជិករាជរដ្ឋាភិបាលដែលត្រូវបានកែសម្រួលនិងបំពេញបន្ថែមតាមលោកតំណាងរាស្ត្រឈៀងវុនដែលជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាសមាជិករដ្ឋាភិបាលដែលត្រូវបានកែសម្រួលនិងបំពេញបន្ថែមនោះរួមមានបន្ថែមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីមួយរូបតែងតាំងរដ្ឋមន្ត្រីថ្មី2រូបព្រមទាំងតែងតាំងនិងផ្លាស់ប្តូររដ្ឋលេខាធិការតាមក្រសួងមួយចំនួនលោកឈៀងវុនបានបញ្ជាក់ថាលោកសុយសែមអតីតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលសប្តាហ៍ថ្ងៃជាអ្នកតំណាងរាស្ត្រមណ្ឌលពោធិ៍សាត់ត្រូវវិលមកកាន់ការជារដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលដែលទើបតែបង្កើតថ្មីដែលបំបែកចេញពីក្រសួងចាស់របស់លោករីឯលោកចំប្រសិទ្ធដែលជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលក្នុងអាណត្តិទី5នេះត្រូវបន្តជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មក្រៅពីនោះលោកឈៀងវុនបន្តថាក៏មានការផ្លាស់ប្តូររដ្ឋលេខាធិការនៅក្រសួង 3-4 ទៀតដោយសារតែរដ្ឋលេខាធិការទាំងនោះត្រូវបានផ្លាស់ប្តូរភារកិច្ចថ្មីក្នុងនោះក៏មានការផ្លាស់ប្តូរអគ្គរដ្ឋរាជទូតកម្ពុជាប្រចាំប្រទេសបារាំងគឺលោកអ៊ុចកំអនដោយឡើងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីក្នុងអាណត្តិទី5នេះចំណែកលោកនុតណារ៉ាំងដែលសប្តាហ៍ថ្ងៃជាឯកអគ្គរដ្ឋរាជទូតកម្ពុជាប្រចាំអង្គការ UNESCO នឹងត្រូវជំនួសតំណែងលោកអ៊ុចកំអនជាឯកអគ្គរដ្ឋរាជទូតកម្ពុជាប្រចាំប្រទេសបារាំងពាក់ព័ន្ធនឹងរដ្ឋសភានេះដដែលអគ្គលេខាធិការដ្ឋានរដ្ឋសភាបានស្នើដល់លោកសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យចាត់វិធានការចំពោះការប្រើប្រាស់ស្លាកលេខរថយន្តរដ្ឋសភា1រដ្ឋសភា2រដ្ឋសភា3និងរដ្ឋសភា4ដែលបាននិរាករផុតកំណត់ជាការស្នើសុំបន្ទាប់ពីអគ្គលេខាធិការដ្ឋានរដ្ឋសភាបានរៀបចំនិងផ្ដល់ស្លាកលេខរថយន្តរដ្ឋសភា5ជូនដល់អ្នកតំណាងរាស្ត្រទាំង123រូបសម្រាប់ប្រើប្រាស់ផ្លូវការនៅក្នុងនីតិកាលទី5នៃរដ្ឋសភាឆ្នាំ2013-2018រួចរាល់អស់ហើយការផ្ដល់ស្លាកលេខរថយន្តរដ្ឋសភានេះត្រូវបានលោកឈៀងវុនអ្នកតំណាងរាស្ត្រនិងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបញ្ជាក់ប្រាប់ថាស្លាកលេខរថយន្តរដ្ឋសភាអាណត្តិទី5ក៏ត្រូវផ្ដល់ជូនទាំងបេក្ខជនជាប់ឆ្នោតអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចំនួន55រូបទោះបីជាពួកគាត់មិនទាន់ស្បត់ចូលកាន់តំណែងជាអ្នកតំណាងរាស្ត្រក៏ដោយចុះនៅឯខេត្តកែបឯណោះវិញពិធីបុណ្យសមុទ្របានឈានចូលដល់ថ្ងៃទី2ហើយក្រោមប្រធានបទផ្ទៃសមុទ្រពណ៌ខៀវស្រងាត់ទីក្រុងបៃតងដំណើរការរយៈពេល7ថ្ងៃកន្លងទៅនេះមានប្រជាពលរដ្ឋភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលរួមយ៉ាងច្រើនកកសិល្បៈកម្សាន្តទស្សនីយភាពប្លែកៗពិព័រណ៍ផលិតផលនិងការបង្ហាញពីការប្រកួតកីឡាផ្សេងៗត្រូវបានគេដំណើរការប្រកបដោយការតាក់ទាញញឹមសុផលរាយការណ៍ជូនលោកអ្នកស្ដាប់នៅថ្ងៃសៅរ៍នេះគឺជាថ្ងៃទី2ហើយដែលពិធីបុណ្យសមុទ្រលើកទី2ក្រោមប្រធានបទផ្ទៃសមុទ្រពណ៌ខៀវស្រងាត់ទីក្រុងបៃតងត្រូវបានគេប្រារព្ធធ្វើនៅតំបន់ឆ្នេរសមុទ្រខេត្តកែបសម្រាប់រយៈពេល3ថ្ងៃគឺថ្ងៃទី6ដល់ថ្ងៃទី8ខែធ្នូឆ្នាំ2013មនុស្សម្នាជាច្រើនពាន់នាក់បានពពាក់ពពូនគ្នាទាំងថ្ងៃទាំងយប់សន្តិសុខនិងសណ្ដាប់ធ្នាប់មានលក្ខណៈល្អប្រសើរខណៈដែលសមត្ថកិច្ចចម្រុះបានរៀបចំសម្រួលចរាចរណ៍កន្លែងស្នាក់នៅនិងកន្លែងកម្សាន្តយ៉ាងច្បាស់លាស់ចាប់តាំងពីថ្ងៃម្សិលមិញមកសកម្មភាពវប្បធម៌និងកីឡាការតាំងពិព័រណ៍ផលិតផលម្ហូបអាហារនិងទស្សនីយភាពសិល្បៈកម្សាន្តសំខាន់ៗជាច្រើនត្រូវបង្កើតឡើងប្រយោជន៍ដើម្បីធ្វើការទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានចូលរួមនៅក្នុងពិធីបុណ្យដ៏អធិកអធមនេះសិល្បៈកម្សាន្តនិងទស្សនីយភាពប្លែកៗត្រូវគេបង្ហាញជាបន្តបន្ទាប់គ្នាឬដំណាលគ្នាចាប់តាំងពីព្រឹករហូតទល់យប់ដោយមានការអុជកំជ្រួចនៅលើឆ្នេរសមុទ្រនិងផ្ទៃទឹកផងដែរនៅថ្ងៃបុណ្យទី2នេះនឹងមានការដង្ហែក្បួនព្យុហយាត្រាកីឡានិងក្បួនដង្ហែបុណ្យសមុទ្រដ៏អស្ចារ្យនៅក្នុងទីតាំងមាត់ឆ្នេរសមុទ្រខេត្តកែបតែម្ដងដោយឡែកប្រជាពលរដ្ឋខ្មែរដែលបានចល័តមកពីខេត្តក្រុងនានាដើម្បីចូលរួមកម្សាន្តសប្បាយនៃពិធីបុណ្យដ៏ធំនៅចុងឆ្នាំនេះខ្លះក៏បានសម្រាកនៅសន្តាគារផ្ទះសំណាក់
ហើយខ្លះទៀតក៏បានបោះតង់សម្រាប់បែបធម្មជាតិនៅតាមឆ្នេរខ្សាច់ដោយសារតែសន្តាគារនិងផ្ទះសំណាក់មិនមានបន្ទប់គ្រប់គ្រាន់ស្ថានភាពនេះបានធ្វើឲ្យភ្ញៀវជាតិនិងអន្តរជាតិបានហ៊ាទៅសម្រាកដល់ខេត្តកំពតដែលមានចម្ងាយប្រមាណជា25គីឡូម៉ែត្រពីទីរួមខេត្តកែបឬក៏ទៅសម្រាកនៅលើកំពូលភ្នំបូកគោតែម្ដងកីឡាប្រមាណជា10ប្រភេទរួមមានកីឡាហែលទឹកប្រណាំងម៉ូតូទឹកល្បុក្កតោបាល់ទះលើឆ្នេរខ្សាច់កីឡាហោះហើរប្រដាល់ទ្រីយ៉ាត់ឡុងប្រណាំងទូកក្តោងរត់ប្រណាំងនិងអត្តពលកម្មក៏បានចាប់ផ្ដើមប្រកួតសម្ដែងបែបទស្សនីយភាពជាបន្តបន្ទាប់ផងដែរសូមបញ្ជាក់ថាបន្ទាប់ពីខកខានអស់រយៈពេល1ឆ្នាំដោយសារប្រទេសកម្ពុជាទាំងមូលមានទុក្ខក្រៀមក្រំចំពោះការសោយទីបង្គត់របស់ព្រះមហាវីរក្សត្រព្រះបាទនរោត្តមសីហនុកាលពីឆ្នាំ2012កន្លងទៅនេះកម្ពុជាបានរៀបចំពិធីបុណ្យសមុទ្រជាថ្មីនៅលើទឹកដីនៃខេត្តកែបសូមបញ្ជាក់ផងដែរថាពិធីបុណ្យសមុទ្រឆ្នាំនេះបានប្រព្រឹត្តទៅស្របគ្នាជាមួយនឹងមហាសន្និបាតពិភពលោកលើកទី9របស់ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតនៅលើពិភពលោកកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេសចរកម្ពុជាឡាវមីយ៉ាន់ម៉ាវៀតណាមលើកទី2និងកិច្ចប្រជុំក្រុមការងារទេសចរមហាអនុតំបន់មេគង្គលើកទី32ផងដែរនិយាយពីកម្មវិធីបង្ហាញម្ហូបអាហារខ្មែរបន្ទាប់ពីទទួលបានជោគជ័យជាលើកទី1កាលពីឆ្នាំមុននៅពហុកីឡដ្ឋានជាតិឌីត្រីភ្នំពេញអង្គការដើម្បីភាពញញឹមនៃកុមារដែលហៅកាត់ថា PSE បានរៀបចំកម្មវិធីនេះជាថ្មីនៅក្នុងខេត្តសៀមរាបជាការរៀបចំលក្ខណៈសប្បុរសធម៌ដើម្បីរៃអង្គាសប្រាក់ជួយដល់កុមារកំព្រានៃអង្គការ PSE មួយនេះកម្មវិធីនេះមានរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី6ដល់7ធ្នូនៅភូមិវប្បធម៌កម្ពុជាក្នុងទីក្រុងសៀមរាបចាប់ពីម៉ោង5ល្ងាចតទៅយើងស្ដាប់សួងសុកភារីពីទីរួមខេត្តសៀមរាបនេះគឺជាលើកទី2ហើយដែលអង្គការភាពញញឹមនៃកុមារឬហៅថា PSE បានរៀបចំការបង្ហាញមុខម្ហូបខ្មែរប៉ុន្តែវាជាលើកទី1សម្រាប់ការរៀបចំនៅក្នុងទីរួមខេត្តសៀមរាបការរៀបចំត្រូវបានគេធ្វើឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី6និងថ្ងៃទី7ធ្នូនៅភូមិវប្បធម៌អង្គរសៀមរាបអ្នកទស្សនាខ្មែរអាចចូលរួមទស្សនាដោយសេរីប៉ុន្តែសម្រាប់ជនបរទេសគឺត្រូវចំណាយវិភាគទាន$4ម្នាក់ក្នុងការចូលរួមទស្សនាលោកអុកផល្លានាយករងនៃអង្គការ PSE បានប្រាប់វិទ្យុបារាំងអន្តរជាតិថាការរៀបចំកម្មវិធីនេះឡើងគឺក្នុងគោលបំណងផ្សព្វផ្សាយឲ្យប្រជាជនក្នុងខេត្តសៀមរាបនិងភ្ញៀវទេសចរបរទេសដែលមកទស្សនាខេត្តទេសចរនេះបានស្គាល់និងភ្លក់រសជាតិម្ហូបអាហារខ្មែរកម្មវិធីនេះក៏ជាសកម្មភាពសប្បុរសធម៌មួយដើម្បីរៃអង្គាសប្រាក់ជួយដល់កុមារកំព្រានិងក្រីក្រប្រមាណជា6500នាក់នៅក្នុងអង្គការភាពញញឹមនៃកុមារតាមនាយករងនៃកម្មវិធីនេះដដែលបានបន្ថែមថាមុខម្ហូបចំនួន46ប្រភេទត្រូវបានគេដាក់តាំងនិងលក់ដោយមានការចម្អិនពីចុងភៅនៃសាលាសន្តាគារនិងទេសចរមកពីបណ្ដាខេត្តចំនួន16និងចុងភៅចម្អិនអាហារឲ្យកុមារនៅអង្គការ PSE ក្រៅពីការបង្ហាញមុខម្ហូបក៏មានផងដែរនៅការប្រគំតន្ត្រីដែលមានការចូលរួមស្ម័គ្រចិត្តពីសិល្បករមួយចំនួនការសម្ដែងរបាំប្រពៃណីខ្មែរការបង្ហាញម៉ូដសក់និងសម្លៀកបំពាក់ការបង្ហាញក្បាច់គុនខំនិងល្បុក្កតោជាពិសេសគេក៏បានតាំងវេទិកាសម្រាប់ឲ្យសាធារណជនរាំកម្សាន្តជាមួយនឹងចម្រៀងប្រពៃណីខ្មែរនិងសម័យផងដែរសូមបញ្ជាក់ថាកាលពីពេលរៀបចំពិធីនេះនៅភ្នំពេញអង្គការ PSE ទទួលបានទឹកប្រាក់$40000អាមេរិកដោយសារតែទទួលបានការគាំទ្រច្រើនអ្នករៀបចំកម្មវិធីក៏គ្រោងនឹងបង្កើតកម្មវិធីរបៀបនេះជាប្រចាំឆ្នាំដោយនៅថ្ងៃទី29មីនារៀបចំនៅទីក្រុងភ្នំពេញនិងនៅថ្ងៃទី6និងទី7ខែធ្នូជារៀងរាល់ឆ្នាំត្រូវរៀបចំនៅក្នុងខេត្តសៀមរាបគួរជម្រាបថាអង្គការភាពញញឹមនៃកុមារកំពុងផ្ដល់ជំនួយដល់កុមារជាង6500នាក់ក្នុងនោះប្រមាណជា3000នាក់នៅតាមសាលារដ្ឋ1500នាក់នៅក្នុងកម្មវិធីអប់រំការពារនិង1500នាក់ទៀតនៅក្នុងកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយអ្វីដែលអង្គការនេះខិតខំស្វែងរកជំនួយសប្បុរសធម៌បន្ថែមគឺដើម្បីផ្គត់ផ្គង់ដែលផ្ដោតសំខាន់ដល់ការសិក្សារបស់កុមារខ្វះខាតទាំងនោះយើងផ្ដើមព័ត៌មានអន្តរជាតិអំពីប្រទេសអ៊ុយក្រែនម្សិលមិញនេះលោកប្រធានាធិបតីអ៊ុយក្រែនអ៊ីយ៉ាណូកូវិចបានឆ្លៀតឈប់សម្ចររយៈពេល 2-3 ម៉ោងនៅទីក្រុងស៊ុយស៊ីនៃប្រទេសរុស្ស៊ីដើម្បីជួបប្រធានាធិបតីវ្លាឌីមៀពូទីនបន្ទាប់ពីត្រឡប់ពីចិនវិញលោកអ៊ីយ៉ាណូកូវិចធ្វើដំណើរទស្សនកិច្ចនៅរុស្ស៊ីចំពេលដែលអ៊ុយក្រែនរបស់គាត់កំពុងស្ថិតក្នុងវិបត្តិធំៗដែលបានកើតឡើងក្រោយពេលដែលប្រទេសនេះសម្រេចចិត្តបែរខ្នងដាក់សហគមន៍អឺរ៉ុបឯមៀករាយការណ៍ពិស្ដាលោក Viktor Yanukovych ប្រធានាធិបតីប្រទេសអ៊ុយក្រែនបានឈប់សញ្ចត់នៅទីក្រុងសូឈីរបស់ប្រទេសរុស្ស៊ីតែ 2-3 ម៉ោងមែន
ប៉ុន្តែមានន័យខ្លាំងបំផុតនៅពេលដែលពលរដ្ឋអ៊ុយក្រែនច្រើនពាន់អ្នកស្រែកតវ៉ាតាមដងវិថីនានាប្រឆាំងរដ្ឋាភិបាលទីក្រុងគៀវដែលងាកចេញពីសហគមន៍អឺរ៉ុបតែបែរជាទៅល្អអឿននឹងរដ្ឋាភិបាលទីក្រុងមូស្គូវិញនោះលោកប្រធានាធិបតីអ៊ុយក្រែនបានពិភាក្សាជាមួយប្រធានាធិបតីរុស្ស៊ីស្ដីអំពីការត្រៀមលក្ខណៈដើម្បីសម្រេចឲ្យបាននៅកិច្ចព្រមព្រៀងដៃគូយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរនាពេលខាងមុខដំណឹងនេះហូរចេញមកពីការិយាល័យរបស់ប្រធានាធិបតីអ៊ុយក្រែនតែម្ដងចំពោះលោកប្រធានាធិបតីរុស្ស៊ីឯនេះវិញទស្សនកិច្ចរបស់លោកអ៊ីយ៉ាណូកូវិចគឺជាការបំពេញការងារដើម្បីបូកសរុបលទ្ធផលនៃទំនាក់ទំនងរុស្ស៊ីអ៊ុយក្រែននិងដើម្បីត្រៀមរបៀបវិរៈសម្រាប់កិច្ចប្រជុំរបស់គណៈកម្មការទ្វេភាគីដែលនឹងធ្វើនៅទីក្រុងមូស្គូនាពេលខាងមុខរដ្ឋាភិបាលទីក្រុងមូស្គូស្វាស្វែងបញ្ចូលប្រទេសអ៊ុយក្រែនទៅក្នុងសហគមន៍កុយដែលខ្លួនជាមេដឹកនាំសហគមន៍កុយនេះមានប្រទេសបេឡារុសនិងប្រទេសកាហ្សាស្តង់ជាសមាជិករួចទៅហើយម្យ៉ាងទៀតប្រទេសអាក់មេនីក៏នឹងក្លាយជាសមាជិកមួយទៀតនាពេលឆាប់ៗដែរនៅមិនទាន់ចូលជាសមាជិកពេញសិទ្ធិផងអាក់មេនីបានទទួលផលប្រយោជន៍ពីរុស្ស៊ីរួចទៅហើយព្រោះខ្លួនបានទទួលការបញ្ចុះថ្លៃឧស្ម័នដែលនាំចូលពីរុស្ស៊ីនេះជាហេតុផលតែមួយគត់តែមានភាពមិនប្រកបប្រជាសម្រាប់ប្រទេសអ៊ុយក្រែនដែលជួបអនុភាពថវិកាកិច្ចព្រមព្រៀងដៃគូយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរនឹងធ្វើឲ្យប្រទេសរុស្ស៊ីកំពុងឈានទៅសម្រេចគោលបំណងរបស់ខ្លួនក្នុងនាមជាអតីតសហភាពសូវៀតដោយឡែកលោកអនុប្រធានាធិបតីអាមេរិក Joe Biden បានគូបញ្ជាក់ជាថ្មីនៅថ្ងៃសុក្រទី6ធ្នូម្សិលមិញពីទីក្រុងសេអ៊ូលថាអំពីកាតព្វកិច្ចការពារសម្ព័ន្ធមិត្តនៅអាស៊ីប៉ាស៊ីហ្វិកជាពិសេសកូរ៉េខាងត្បូងនិងការពារប្រយោជន៍អាមេរិកផ្ទាល់ពីការគំរាមកំហែងរបស់កូរ៉េខាងជើងដោយដែលមានចែងក្នុងផែនការយុទ្ធសាស្ត្រអាមេរិកប្រចាំតំបន់អាស៊ីលោកអនុប្រធានាធិបតីអាមេរិកដែលកំពុងស្ថិតនៅក្នុងប្រទេសកូរ៉េខាងត្បូងក្នុងក្របខ័ណ្ឌទស្សនកិច្ចមួយជុំបន្ទាប់ពីជប៉ុននិងចិនសូមស្ដាប់អៀងសុកមិញគឺក្រោយជំនួបពិភាក្សាជាមួយលោកស្រីប្រធានាធិបតីប៉ាក់គុនហេនិងក្រោយពីបានថ្លែងការណ៍នៅសាកលវិទ្យាល័យយ៉ុងសេដែលលោក Joe Biden បានប្រកាសក្តែងអំពីយុទ្ធសាស្ត្រអាមេរិកនៅតំបន់អាស៊ីជាថ្មីអំពីការការពារដាច់ខាតនិងតាមគ្រប់មធ្យោបាយសម្ព័ន្ធមិត្តរបស់អាមេរិកពីការគំរាមកំហែងរបស់កូរ៉េខាងជើងនយោបាយអាមេរិកនៅអាស៊ីរបស់រដ្ឋបាលលោកបារ៉ាក់អូបាម៉ាដែលចង់បានលំនឹងរវាងនយោបាយការទូតនិងយុទ្ធសាស្ត្រការពារអាស៊ីនឹងមិនត្រូវបដូរផ្លាស់ឬក៏សាររើប៉ះពាល់ឡើយអាមេរិកការពារមិត្តជានិច្ចហើយក៏នឹងមិននិយាយអ្វីជាមុនឡើយចំពោះអ្នកដែលចង់សាកល្បងភ្នាល់ជាមួយនោះនេះគឺជាការអះអាងបន្ថែមរបស់លោក Joe Biden សេអ៊ូលគឺជាដំណាក់កាលចុងក្រោយនៃដំណើរទស្សនកិច្ចមួយជុំតូចរបស់លោកអនុប្រធានាធិបតីអាមេរិកបន្ទាប់ពីប្រទេសជប៉ុននិងចិនទស្សនកិច្ចធ្វើឡើងក្នុងបំណងចង់បន្ធូរបន្ថយសម្ពាធតានតឹងបណ្ដាលមកពីការប្រកាសបង្កើតព្រំដែនហោះហើរជាឯកតោភាគីរបស់ចិនលោក Joe Biden បានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងខ្លាចមានការប៉ះទង្គិចគ្នានៅពេលដែលឃើញសេអ៊ូលនិងតូក្យូបញ្ជូនយន្តហោះចម្បាំងម្ដងម្នាក់បដូរវេនគ្នាហោះហើរលើតំបន់ហាមឃាត់របស់ចិនជាពិសេសនៅពេលដែលបានឮពាក្យគំរាមកំហែងរបស់សេអ៊ូលចង់បង្កើតតំបន់ហាមឃាត់វិញដែរដើម្បីជាការសងសឹកក៏ប៉ុន្តែពេលស្ថិតនៅក្នុងទីក្រុងប៉េកាលោកអនុប្រធានាធិបតីអាមេរិកមិនបានបញ្ចេញកាយវិការអ្វីបង្ខំចិនឲ្យដកថយឡើយហើយពេលមកដល់សេអ៊ូលលោកបានត្រឹមតែបញ្ជាក់ជាថ្មីអំពីជំហររបស់អាមេរិកប្រឆាំងដាច់ខាតនឹងផែនការរបស់ចិនតែបានឆ្លៀតដាក់គំនិតជាប្រយោលលើកូរ៉េខាងត្បូងជាមិត្តឲ្យខិតខំសម្រួលទំនាក់ទំនងល្អជាមួយនឹងជប៉ុនដែលជាសម្ព័ន្ធមិត្តម្នាក់ដែររបស់សហរដ្ឋអាមេរិកតែធ្លាប់មានប្រវត្តិជួចចត់ជាមួយនឹងសេអ៊ូលពីព្រោះបើតាមអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនសហការគ្នាល្អនោះតំបន់អាស៊ីទាំងមូលពិតជាមានស្ថិរភាពហើយជាស្ថិរភាពដ៏យូរអង្វែងទៀតពាក់ព័ន្ធនឹងអាមេរិកលោករដ្ឋមន្ត្រីការបរទេស John Kerry ទើបបានបិទបញ្ចប់ទស្សនកិច្ចនៅក្នុងតំបន់ដាមូពីលគោលដៅនៃទស្សនកិច្ចគឺដើម្បីបន្តស្វែងរកកិច្ចព្រមព្រៀងសន្តិភាពឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីនបន្ទាប់ពីបានជួបដាច់ដោយឡែកពីគ្នាជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu និងប្រមុខរដ្ឋអំណាចប៉ាឡេស្ទីន Mahmoud Abbas មកលោក John Kerry បានថ្លែងថាកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនស្ថិតនៅមិនឆ្ងាយប៉ុន្មានទេលោកមិត្តព័ត៌មាននេះដោយគុជគុនធីរ៉ាគិតតាំងពីខែមីនាមកនេះជាដំណើរទស្សនកិច្ចលើកទី8របស់លោកប្រមុខការទូតអាមេរិក John Kerry ទៅកាន់តំបន់ដានបូព៌ាគោលដៅរបស់លោក John Kerry គឺស្វែងរកសន្តិភាពឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីនពិសេសបង្កើតរដ្ឋប៉ាឡេស្ទីនមួយរស់ក្បែររដ្ឋអ៊ីស្រាអែលដោយសុខក្សេមក្សាន្ត
កាលពីកិច្ចចរចាលើកទី1នាដំណាច់ខែកក្កដាកន្លងទៅលោកចនគៀរីបានបដិញ្ញារួចហើយថាលោកនឹងរកឲ្យបាននូវកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនក្នុងរយៈពេល9ខែនៅក្នុងជំនួបដាច់ដោយឡែកពីគ្នាជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu និងលោកប្រមុខរដ្ឋអំណាចប៉ាឡេស្ទីន Mahmoud Abbas លោកគែរីបានលើកឡើងយ៉ាងច្រើននិងលម្អិតអំពីបញ្ហាសន្តិសុខក្នុងតំបន់ក៏ដូចជាសន្តិសុខសម្រាប់រដ្ឋអ៊ីស្រាអែលនិងអនាគតរដ្ឋប៉ាឡេស្ទីនលោកចនគែរីបានផ្ដល់គំនិតនិងសំណើឲ្យដល់ភាគីអ៊ីស្រាអែលនិងប៉ាឡេស្ទីនអំពីបញ្ហាសន្តិសុខនៅក្នុងតំបន់ស៊ីយ៉ូដានីក្នុងករណីបង្កើតរដ្ឋប៉ាឡេស្ទីនឡើងដោយឡែកថ្លែងជាមួយក្រុមអ្នកកាសែតដែលធ្វើដំណើរជាមួយលោកក្នុងពេលចាកចេញពីទឹកដីអ៊ីស្រាអែលឆ្ពោះទៅកាន់សហរដ្ឋអាមេរិកវិញលោកចនគែរីបានអះអាងដោយសុទិដ្ឋិនិយមថាពន្លឺនៃសន្តិភាពសម្បូររុងរឿងនិងសន្តិសុខដែលប្រជាជនក្នុងតំបន់កំពុងទន្ទឹងរង់ចាំហាក់ដូចជាកាន់តែភ្លឺឡើងហើយយោងតាមលោកចនគែរីទាំងលោកប្រមុខរដ្ឋាភិបាលអ៊ីស្រាអែលក៏ដូចជាលោកប្រមុខរដ្ឋអំណាចប៉ាឡេស្ទីនសុទ្ធតែបានបង្ហាញចេញនៅកម្មវត្ថុរួមតែមួយដូចគ្នានោះគឺការចង់បានរដ្ឋពីរសម្រាប់ប្រជាជនទាំងពីររស់ក្បែរគ្នាដោយសន្តិភាពនិងភាពសម្បូររុងរឿងតែលោកប្រមុខការទូតអាមេរិកបានប្រមានទុកជាមុនថាបើគ្មានសន្តិសុខទេនោះក៏គ្មានសន្តិភាពនិងភាពសម្បូររុងរឿងដែរនឹងថាអាមេរិកគាំទ្រតែកិច្ចព្រមព្រៀងណាដែលអាចធានាសន្តិសុខដល់ប្រជាជនទាំងពីរអ៊ីស្រាអែលនិងប៉ាឡេស្ទីនទន្ទឹមគ្នានេះលោកចនគែរីក៏បានអំពាវនាវឲ្យភាគីទាំងពីរដើរតាមផ្លូវត្រួសត្រាយដោយលោកអតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូង Nelson Mandela ដែលទើបទទួលអនិច្ចកម្មកាលពីយប់ថ្ងៃប្រហ័សទី5ធ្នូកន្លងទៅចំណែកលោកប្រធានាធិបតីបារាំង François Hollande នៅក្នុងជំនួបកំពូលជាមួយមេដឹកនាំអាហ្វ្រិកនិយាយភាសាបារាំងជាង40ប្រទេសបានអំពាវនាវឲ្យប្រទេសអាហ្វ្រិកទាំងនេះពង្រឹងសមត្ថភាពការពារសន្តិសុខរបស់ខ្លួនផ្ទាល់ដើម្បីទទួលខុសត្រូវលើជោគវាសនានិងអនាគតខ្លួនឯងប៊ុនណិតជូនព័ត៌មានពិស្ដាប្រទេសនៅអាហ្វ្រិកទាំងមូលត្រូវតែពង្រឹងសមត្ថភាពការពារសន្តិសុខផ្ទាល់របស់ខ្លួនដើម្បីធានានឹងទទួលខុសត្រូវទៅលើជោគវាសនានិងអនាគតរបស់ខ្លួននេះគឺជាសម្ដីរបស់លោកប្រធានាធិបតីបារាំង François Hollande ដែលបានថ្លែងទៅកាន់មេដឹកនាំប្រទេសអាហ្វ្រិកនិយាយភាសាបារាំងចំនួនជាង40ប្រទេសនៅក្នុងកិច្ចប្រជុំកំពូលស្តីពីបញ្ហាសន្តិសុខបារាំងអាហ្វ្រិកដែលបានបើកឡើងនៅក្នុងទីក្រុងប៉ារីសកាលពីថ្ងៃសុក្រកន្លងទៅនេះបារាំងនឹងជួយបង្កើតកងកម្លាំងប្រតិកម្មពិសេសអាហ្វ្រិកដែលនឹងនាំឲ្យមានការបណ្ដុះបណ្ដាលកងកម្លាំងយោធាអាហ្វ្រិកចំនួនប្រមាណជាង 20,000 នាក់ក្នុងមួយឆ្នាំនិងបន្តគាំទ្រយ៉ាងពេញទំហឹងដល់កងកម្លាំងពិសេសនេះដើម្បីអាចឲ្យកងកម្លាំងពិសេសនេះមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងការគំរាមកំហែងពីខាងក្រៅជាពិសេសពីក្រុមភារវកម្មនៅក្នុងទ្វីបអាហ្វ្រិកនិងអន្តរជាតិបារាំងនៅតែដើរតួនាទីយ៉ាងសំខាន់នៅក្នុងទ្វីបអាហ្វ្រិកនៅក្នុងកិច្ចការថែរក្សាសន្តិសុខនិងសន្តិភាពនៅក្នុងទ្វីបនេះដែលធ្លាប់ជាអតីតដែនដីអាណានិគមរបស់ខ្លួនការបន្តតួនាទីនិងឥទ្ធិពលរបស់ខ្លួននៅក្នុងទ្វីបនេះរបស់បារាំងបានស្ដែងចេញតាមរយៈប្រតិបត្តិការយោធារបស់ខ្លួននៅក្នុងប្រទេសម៉ាលីកាលពីដើមឆ្នាំកន្លងទៅនេះនិងការពង្រឹងប្រតិបត្តិការយោធារបស់ខ្លួនជាបន្តទៅទៀតនៅក្នុងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលលោកប្រធានាធិបតីបារាំងក៏បានអំពាវនាវនៅក្នុងកិច្ចប្រជុំកំពូលនោះដែរថារាល់បទអក្រិតដែលប្រឆាំងទៅនឹងស្ត្រីកុមារនិងអំពើហិង្សានានាដែលបានកើតឡើងនៅក្នុងទ្វីបអាហ្វ្រិកហើយដែលប្រព័ន្ធយុត្តិធម៌អាហ្វ្រិកមិនអាចដោះស្រាយបានសូមឲ្យពួកគេងាកមករកតុលាការអន្តរជាតិដើម្បីឲ្យជួយដោះស្រាយដោយលោកបានបញ្ជាក់សង្កត់ធ្ងន់ថាយើងទាំងអស់គ្នាត្រូវតែជឿទុកចិត្តទៅលើប្រព័ន្ធច្បាប់អន្តរជាតិមួយនេះចំណែកលោកម៉ៃតាណូកាម៉ាសាបានីរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអាហ្វ្រិកខាងត្បូងក៏បានអំពាវនាវឲ្យមេដឹកនាំអាហ្វ្រិកទាំងអស់បន្តការងារនឹងស្មារតីរបស់លោក Nelson Mandela សម្រាប់ការថែរក្សាសន្តិភាពនិងសន្តិសុខនៅក្នុងទ្វីបអាហ្វ្រិកទាំងមូលគួរកត់សម្គាល់ថានៅមុនកិច្ចចាប់ផ្ដើមបើកកិច្ចប្រជុំកំពូលនេះលោកប្រធានាធិបតីបារាំងនិងមេដឹកនាំអាហ្វ្រិកដទៃទៀតបានស្មឹងស្មាតរយៈពេល1នាទីដើម្បីគោរពដល់វិញ្ញាណក្ខន្ធរបស់លោក Nelson Mandela អតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងស្បែកខ្មៅទី1ដែលបានស្លាប់នៅក្នុងអាយុ95ឆ្នាំកាលពីល្ងាចថ្ងៃប្រហ័សកន្លងទៅនេះកិច្ចប្រជុំកំពូលស្តីពីបញ្ហាសន្តិសុខបារាំងអាហ្វ្រិកនៅក្នុងទីក្រុងប៉ារីសនឹងត្រូវបន្តរហូតដល់ថ្ងៃសៅរ៍ទី6វិច្ឆិកានេះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង
ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកដែលស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកនៅនេះបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនដោយសុនមេសាបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងពីបញ្ញវន្តនៅកម្ពុជានិយាយពីគុណសម្បត្តិរបស់លោក Nelson Mandela និងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី26បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាតិសំខាន់ៗអ្វីខ្លះកើតឡើងសូមលោកអ្នកនាងអញ្ជើញស្ដាប់សុនមេសាដូចតទៅកាលពីថ្ងៃច័ន្ទទី2ដើមសប្តាហ៍ជនរងគ្រោះខ្មែរជាកម្មករសំណង់ឈ្មោះប៊ុនរតនាមកពីខេត្តស្វាយរៀងដែលរងរបួសដោយសារបាតុកម្មនៅក្រុងបាងកកនោះត្រូវបានជួយសង្គ្រោះដោយគ្រូពេទ្យហើយការព្យាបាលនៅក្នុងមន្ទីរពេទ្យត្រូវបានធានារ៉ាប់រងដោយក្រុមហ៊ុនបញ្ជូនពលករទៅធ្វើការនៅក្នុងប្រទេសថៃសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លីងដេលុចឡើងវិញហេតុការណ៍ប៉ះទង្គិចគ្នារវាងក្រុមគណៈបកប្រឆាំងនិងប៉ូលីសថៃកាលពីចុងសប្តាហ៍កន្លងទៅនោះក៏បានបង្កឲ្យពលករខ្មែរម្នាក់ជាជាងសំណង់បានរងរបួសដែរនេះបើតាមការបញ្ជាក់របស់លោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាមន្ត្រីជាន់ខ្ពស់រូបនេះនៅមិនទាន់ទទួលបានព័ត៌មានលម្អិតស្ដីអំពីអត្តសញ្ញាណរបស់ជនរងគ្រោះនោះនៅឡើយទេក៏ប៉ុន្តែលោកបានបញ្ជាក់ថាមន្ត្រីស្ថានទូតកម្ពុជាប្រចាំទីក្រុងបាងកកកំពុងតែតាក់ទងជាមួយនឹងក្រុមហ៊ុននាំពលករចេញដើម្បីទទួលបានព័ត៌មានអំពីពលកររូបនោះដែលគេដឹងថាកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមួយនៅក្នុងទីក្រុងបាងកកលោកកុយគួងថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាការដែលគ្រោះថ្នាក់បានកើតឡើងចំពោះពលកររូបនោះគឺដោយសារតែទីកន្លែងការងារធ្វើសំណង់បានស្ថិតនៅក្បែរកន្លែងដែលមានការប៉ះទង្គិចគ្នានោះការតវ៉ាពីសំណាក់ក្រុមគណៈបកប្រឆាំងបានកើនឡើងកម្ដៅកាន់តែខ្លាំងហើយនៅក្នុងទីក្រុងបាងកកគណៈបកប្រឆាំងនៅក្នុងប្រទេសថៃដែលបានទាមទារឲ្យលោកស្រីយីងឡាក់ស៊ីណាវ៉ាត់នាយករដ្ឋមន្ត្រីថៃចុះចេញពីតំណែងនៅក្នុងអំឡុងពេល2ថ្ងៃនេះអសានវិទ្យដែលគណៈបកប្រឆាំងបានប្រកាសចេញកាលពីយប់ថ្ងៃអាទិត្យម្សិលមិញនៅព្រឹកថ្ងៃច័ន្ទនេះការប៉ះទង្គិចក៏បានកើតឡើងទៀតដែររវាងបាតុករគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងនិងប៉ូលីសថៃដែលខំព្យាយាមការពារវិមានរដ្ឋាភិបាលនៅព្រឹកថ្ងៃច័ន្ទនេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ឡើងវិញថារដ្ឋាភិបាលកម្ពុជានៅរក្សាភាពស្ងប់ស្ងាត់ដដែលដោយមិនបានប្រកាសអាសន្នឲ្យពលរដ្ឋខ្មែរប្រុងប្រយ័ត្នចំពោះការចេញចូលក្នុងទីក្រុងបាងកកនោះទេប៉ុន្តែលោកថាស្ថានទូតកម្ពុជាប្រចាំទីក្រុងបាងកកដែលនៅតែបើកទ្វារធ្វើការដដែលនោះកំពុងតាមដានស្ថានភាពក្នុងទីក្រុងបាងកកយ៉ាងយកចិត្តទុកដាក់រដ្ឋាភិបាលកម្ពុជាទាំងមូលក៏កំពុងតាមដានស្ថានភាពនៅក្នុងប្រទេសថៃដែរអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកខៀវកញ្ញរិទ្ធបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាកម្ពុជាក៏មិនទាន់ហ៊ានជំរុញបញ្ហាអ្វីៗទៅរដ្ឋាភិបាលលោកស្រីយីងឡាក់នៅក្នុងស្ថានភាពបែបនេះឡើយរដ្ឋាភិបាលក្រុងភ្នំពេញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានទំនាក់ទំនងស្និទ្ធខ្លាំងជាមួយនឹងរដ្ឋាភិបាលថៃនៃគណៈបកភឿថៃដែលដឹកនាំដោយប្អូនស្រីរបស់អតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណាវ៉ាត់លោកថាក់ស៊ីនស៊ីណាវ៉ាត់ដែលត្រូវជាមិត្តភក្តិជិតស្និទ្ធជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់តាំងពីក្រមយោធាថៃបានធ្វើរដ្ឋប្រហារទម្លាក់លោកថាក់ស៊ីនពីអំណាចនៅក្នុងឆ្នាំ2006មកហើយក្រោយមកក្រុមគណៈបកប្រជាធិបតេយ្យដែលជាក្រុមអាវលឿងបានឡើងកាន់អំណាចវិញនោះទំនាក់ទំនងកម្ពុជានិងថៃបានរគោះរង្គើយ៉ាងខ្លាំងនៅក្នុងអំឡុងពេលនោះមជ្ឈមណ្ឌលធនធានសត្វទូបូផាណានិងនាយកដ្ឋានភាពយន្តនិងវប្បធម៌នៃក្រសួងវប្បធម៌វិចិត្រសិល្បៈសហការជាមួយរោងភាពយន្តជាដៃគូចំនួន4រៀបចំមហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី4ពីថ្ងៃទី7ដល់ថ្ងៃទី12ខែធ្នូខាងមុខនេះមហោស្រពភាពយន្តនេះនឹងដាក់បញ្ចាំងនៅភាពយន្តជាតិនិងអន្តរជាតិប្រកបដោយគុណភាពចំនួន69រឿងមកពីប្រទេសចំនួន19កាលពីថ្ងៃអង្គារទី3ធ្នូកន្លងទៅអង្គការដំឡាភិបអន្តរជាតិនៅកម្ពុជាបានបង្ហាញរបាយការណ៍របស់ខ្លួនថាប្រទេសកម្ពុជានៅតែស្ថិតក្នុងលំដាប់ប្រទេសដែលមានអំពើពុករលួយខ្ពស់ដែលជាប់ចំណាត់ថ្នាក់ទី160ក្នុងចំណោមប្រទេសចំនួន177នៅក្នុងលោកចំណាត់ថ្នាក់នេះបានធ្លាក់កាន់តែខ្លាំងបើធៀបទៅនឹងឆ្នាំ2012កន្លងទៅប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាបានអះអាងថាកម្ពុជាកំពុងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ប្រាក់ធីតាដែលយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារកន្លងទៅនេះរបាយការណ៍ស្ដីពីសន្ទុះនិងចំណាត់ថ្នាក់អំពើពុករលួយត្រូវបានអង្គការដំឡាភិបអន្តរជាតិនៅកម្ពុជាបង្ហាញនៅថ្ងៃអង្គារទី3ធ្នូនេះនៅឯសន្តាគារ Sunway
របាយការណ៍បានបញ្ជាក់ថាប្រទេសកម្ពុជាបានទទួលពិន្ទុ20ក្នុងពិន្ទុសរុប100ហើយជាប់ចំណាត់ថ្នាក់ទី160ក្នុងបណ្ដាប្រទេសចំនួន177នៅលើពិភពលោកចំណាត់ថ្នាក់នេះគឺបានធ្លាក់ចុះបើធៀបទៅនឹងចំណាត់ថ្នាក់កាលពីឆ្នាំ2012ដែលកម្ពុជាទទួលបានចំណាត់ថ្នាក់ទី157ក្នុងចំណោមប្រទេសចំនួន176ប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានអះអាងពីកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងយុទ្ធនាការប្រឆាំងនឹងអំពើពុករលួយហើយមិនខ្វល់ខ្វាយពីចំណាត់ថ្នាក់នោះទេលោកជាមយៀបតំណាងរាជគណៈបកកាន់អំណាចបានប្រាប់វិទ្យុបារាំងអន្តរជាតិថាគ្មានរដ្ឋាភិបាលប្រទេសណាមួយប្រងើយកន្តើយនឹងអំពើពុករលួយនៅក្នុងប្រទេសរបស់ខ្លួនឡើយក៏ប៉ុន្តែយើងត្រូវតែគោរពទៅតាមអ្វីដែលអង្គការអន្តរជាតិបានចេញផ្សាយទោះជាយ៉ាងណាក្តីលោកអះអាងថារដ្ឋាភិបាលមិនបានខ្វល់ខ្វាយពីទូរលេខនេះទេពីព្រោះកន្លងមករដ្ឋាភិបាលបានខិតខំប្រឹងប្រែងធ្វើការប្រឆាំងនឹងអំពើពុករលួយយ៉ាងខ្លាំងដូចជាការបង្កើតអង្គភាពប្រឆាំងអំពើពុករលួយនិងក្រុមប្រឹក្សាជាតិប្រឆាំងនឹងអំពើពុករលួយជាដើមជាលទ្ធផលរដ្ឋាភិបាលក៏បានធ្វើការដាក់ទោសដល់បណ្ដាមន្ត្រីជាច្រើនរូបដែលបានរំលោភទៅលើច្បាប់ប្រឆាំងនឹងអំពើពុករលួយហើយបច្ចុប្បន្នមន្ត្រីទាំងអស់នោះក៏បានកំពុងតែជាប់នៅក្នុងពន្ធនាគារផងដែរនេះបើតាមលោកជាមយៀបលោកសង្ឃឹមថាកម្ពុជានឹងទទួលបានចំណាត់ថ្នាក់ល្អប្រសើរជាងនេះនៅក្នុងឆ្នាំបន្ទាប់ទៀតសូមបញ្ជាក់ថាតាមការវិតម្លៃពីមន្ត្រីនៃអង្គការក្រៅរដ្ឋាភិបាលនានាក៏ដូចជាគណៈបកនយោបាយប្រឆាំងប្រទេសកម្ពុជាបានបាត់បង់ថវិកាប្រមាណជា$500 លានក្នុងមួយឆ្នាំដោយសារតែអំពើពុករលួយគេបានរកឃើញថាមានអំពើពុករលួយខ្លាំងសម្រាប់វិស័យចំនួន4គឺស្ថាប័នតុលាការប៉ូលីសគណៈបកនយោបាយនិងមន្ត្រីសាធារណៈកីឡាករកម្ពុជានិងគណៈប្រតិភូប្រមាណ50នាក់កាលពីថ្ងៃអង្គារបានចេញដំណើរដើម្បីទៅចូលរួមការប្រកួត SEA Games លើកទី27នៅប្រទេសមីយ៉ាន់ម៉ានេះជាដំណើរលើកដំបូងរបស់ប្រតិភូកម្ពុជាដើម្បីចូលរួមប្រកួតក្នុងព្រឹត្តិការណ៍តំបន់នេះក្រុមកីឡាករផ្សេងៗទៀតនឹងចេញដំណើរជាបន្តបន្ទាប់រហូតដល់ថ្ងៃទី14ធ្នូសូមបញ្ជាក់ថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ៗប្រចាំសប្ដាហ៍របស់វិទ្យុបារាំងអន្តរជាតិ AFE ក្នុងជំនួបជាមួយឯកអគ្គរដ្ឋទូតម៉ាឡេស៊ីថ្មីលោកក៏បាននាយករដ្ឋមន្ត្រីហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាជំរុញឲ្យរដ្ឋាភិបាលម៉ាឡេស៊ីចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាស្ដីពីកិច្ចព្រមព្រៀងការពារពលករកម្ពុជាដែលធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីនេះបើយោងតាមលោកគុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាដែលបានប្រាប់ក្រុមអ្នកកាសែតកាលពីថ្ងៃពុធកន្លងទៅនេះក្បួនធម្មយាត្រា5ទិសរបស់អង្គការសង្គមស៊ីវិលដែលបានចេញដំណើរពីគោលដៅរៀងៗខ្លួនកាលពីថ្ងៃទី1ធ្នូនោះកំពុងតែធ្វើដំណើរឆ្ពោះមកកាន់រាជធានីភ្នំពេញហើយក្រុមសង្គមស៊ីវិលទាំងនោះគ្រោងនឹងមកជួបជុំនៅទីក្រុងភ្នំពេញដើម្បីប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី10ធ្នូខាងមុខគណៈបក្សសង្គ្រោះជាតិក៏បានប្រកាសចូលរួមក្នុងធម្មយាត្រានេះដែរសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ប៉ែនបូណាសាជាថ្មីគោលដៅដែលក្រុមសកម្មជនសិទ្ធិមនុស្សបានចេញដំណើរកាលពីថ្ងៃអាទិត្យទី1ធ្នូមានមកពីខេត្តស្វាយរៀងកំពតកំពង់ស្ពឺពោធិ៍សាត់និងកំពង់ធំក្រុមសកម្មជនទាំងនោះបានដើរដង្ហែក្បួនធម្មយាត្រាចេញពីគោលដៅរៀងៗខ្លួនទាំង5ទិសឆ្ពោះមកកាន់រាជធានីភ្នំពេញដើម្បីប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី10ធ្នូលោកយេងវីរៈនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ដែលបានដឹកនាំក្បួនចេញពីអមលាងខេត្តកំពង់ស្ពឺកាត់តាមផ្លូវជាតិលេខ4បានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃពុធនេះថាក្រុមរបស់លោកមានគ្នាប្រមាណជា60នាក់បានធ្វើដំណើរមកជិតដល់ទីរួមខេត្តកំពង់ស្ពឺហើយលោកអះអាងថារហូតមកទល់ថ្ងៃនេះក្បួនធម្មយាត្រាបានប្រព្រឹត្តទៅដោយគ្មានឧបសគ្គអ្វីទេចំណែកលោកសមូរ៉ាប្រធានប្រតិបត្តិសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាដែលបានដឹកនាំក្បួនចេញពីខេត្តពោធិ៍សាត់កាត់តាមផ្លូវជាតិលេខ5វិញក៏បានប្រាប់ឲ្យដឹងដែរថាក្បួនដង្ហែដែលមានមនុស្សជិត100នាក់ក្នុងនោះមានព្រះសង្ឃចំនួន17អង្គផងបានធ្វើដំណើរជិតមកដល់ខេត្តកំពង់ឆ្នាំងហើយបើយោងតាមលោកសមូរ៉ាក្រុមធម្មយាត្រារបស់លោកបានជួបបញ្ហាខ្លះៗនៅពេលយប់ដោយសារតែវត្តមួយចំនួនមិនអនុញ្ញាតឲ្យក្រុមធម្មយាត្រាស្នាក់នៅទេក្រុមហេតុផលថាក្បួននេះមិនបានសុំច្បាប់អនុញ្ញាតពីអាជ្ញាធរក្រុមអ្នកចូលរួមធម្មយាត្រាទាំង5ទិសកំពុងតែធ្វើដំណើរដោយថ្មើរជើងរយៈចម្ងាយប្រមាណពី15ទៅ20គីឡូម៉ែត្រក្នុងមួយថ្ងៃនៅពេលមកដល់ភ្នំពេញពួកគេគ្រោងនឹងប្រគល់ឯកសារមួយចំនួនស្ដីពីទុក្ខលំបាករបស់ប្រជាពលរដ្ឋជូនដល់អ្នកតំណាងរាស្ត្រជាប់ឆ្នោតនៅក្នុងរដ្ឋសភាគណៈបក្សសង្គ្រោះជាតិក៏បានប្រកាសឲ្យសកម្មជនរបស់ខ្លួនចូលរួមក្នុងធម្មយាត្រានេះផងដែរសូមបញ្ជាក់ថាឆ្នាំ2013នេះគឺជាខួបទី65ឆ្នាំហើយនៃទិវាសិទ្ធិមនុស្សអន្តរជាតិ
ដែលបណ្ដាប្រទេសជាច្រើននៅលើពិភពលោកតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំនៅកម្ពុជាទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំនេះប្រារព្ធឡើងក្រោមប្រធានបទមានយុត្តិធម៌មានសន្តិភាព RFI យើងសូមបន្តការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ៗប្រចាំសប្តាហ៍ក្រសួងមហាផ្ទៃមានគោលបំណងចង់ផ្លាស់ប្តូរឈ្មោះពន្ធនាគារមន្ត្រីនៃអង្គការការពារសិទ្ធិមនុស្សមិនបានស្វាគមន៍ចំពោះគោលបំណងនៃការចង់ផ្លាស់ប្តូរពន្ធនាគារនេះឡើយមន្ត្រីសង្គមស៊ីវិលបានថ្លែងថាការគោរពនិងការអនុវត្តច្បាប់នៅក្នុងពន្ធនាគារឲ្យបានល្អប្រសើរនោះគឺជាការប្រសើរសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលដែលវិទ្យុយើងបានចាប់ផ្សាយកាលពីថ្ងៃប្រហ័សកន្លងទៅមន្ត្រីជាន់ខ្ពស់នៃអង្គការការពារសិទ្ធិមនុស្សអាត6លោកនីចរិយាបានថ្លែងថាសម្រាប់ប្រទេសប្រជាធិបតេយ្យនៅលើពិភពលោកហើយមានការគោរពសិទ្ធិមនុស្សនោះគេលែងប្រើឈ្មោះពន្ធនាគារទៀតហើយការពោលបែបនេះគឺចំពេលដែលមន្ត្រីក្រសួងមហាផ្ទៃបានបង្ហើបឲ្យដឹងពីការចង់ដូរឈ្មោះពន្ធនាគារខ្មែរទៅជាមន្ទីរអប់រំកែប្រែលោកនីចរិយាបានបន្តថាការផ្លាស់ប្តូរឈ្មោះមិនមែនជាកត្តាសំខាន់នោះទេអ្វីដែលសំខាន់គឺក្រសួងមហាផ្ទៃត្រូវតែជំរុញឲ្យមានការអនុវត្តការគោរពសិទ្ធិមនុស្សនៅក្នុងពន្ធនាគារទៅតាមកម្រិតស្តង់ដារអបបរមានៅក្នុងពន្ធនាគារបើពុំដូច្នោះទេលោកថាចង់ដូរឈ្មោះដាក់ជាសន្តាគារក៏មិនមានន័យអ្វីដែរមន្ត្រីសិទ្ធិមនុស្សរូបនេះអះអាងថាសពថ្ងៃមានការរំលោភសិទ្ធិមនុស្សនៅក្នុងពន្ធនាគារជាច្រើនអំពើពុករលួយក៏មានគឺការយកប្រាក់ពីសាច់ញាតិដែលទៅសួរសុខទុក្ខបងប្អូនដែលជាប់ទោសនៅក្នុងពន្ធនាគារនិងការបណ្តោយឲ្យវាយធ្វើបាបអ្នកទោសថ្មីៗពីសំណាក់អ្នកទោសចាស់និងបញ្ហាបរិស្ថាននៅក្នុងពន្ធនាគារផងដែរថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីព្រឹកថ្ងៃប្រហ័សនេះនៅក្នុងពិធីមួយឯសន្តាគារកម្ពុជាណាលោកនុតស្អាតរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានបញ្ជាក់ថាពន្ធនាគារដែលក្រសួងមានបំណងផ្លាស់ប្តូរឈ្មោះទៅជាមន្ទីរកែប្រែនោះគឺមានសភាពមិនដូចជាការគ្រប់គ្រងមុនទេដែលកាលពីមុនមិនសូវមាននរណាហ៊ានទៅក្បែរឡើយការដូរឈ្មោះនេះគឺចង់បង្ហាញពីទីកន្លែងកែប្រែដែលត្រូវផ្ដល់ជំនាញដល់អ្នកទោសឲ្យពួកគេមានចំណេះនៅពេលដែលចេញទៅវិញពួកគេនឹងមានមុខរបរជៀសវាងការប្រព្រឹត្តបទល្មើសបន្តទៀតលោករដ្ឋលេខាធិការនុតសានក៏បានបដិសេធចំពោះការលើកឡើងរបស់មន្ត្រីអង្គការសង្គមស៊ីវិលនិងអង្គការសិទ្ធិមនុស្សនានាជុំវិញបញ្ហានៃភាពមិនប្រក្រតីនៅក្នុងពន្ធនាគារដូចជាករណីអ្នកទោសថ្មីទើបនឹងចូលត្រូវអ្នកទោសចាស់វាយធ្វើបាបឬក៏សកម្មភាពផ្សេងៗមួយចំនួនទៀតនោះគឺមិនមានទេចំពោះការគ្រប់គ្រងពន្ធនាគារនាពេលនេះការអះអាងនេះគឺដោយសារតែមានបញ្ញត្តិដាក់ពិន័យទៅលើអ្នកទទួលខុសត្រូវពន្ធនាគារតាមខេត្តក្រុងប្រសិនបើពួកគេបានប្រព្រឹត្តខុសសូមបញ្ជាក់ថាពន្ធនាគារនៅក្នុងប្រទេសកម្ពុជាមានចំនួន27នៅទូទាំងប្រទេសនិងមានអ្នកទោសប្រមាណជាង 14,000 នាក់កាលពីថ្ងៃសុក្រម្សិលមិញសាលារាជធានីភ្នំពេញគណៈបកប្រឆាំងក្រុមអង្គការសង្គមស៊ីវិលនិងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃទី10ធ្នូនៅទីតាំង4កន្លែងផ្សេងគ្នានៅក្នុងរាជធានីភ្នំពេញសម្រាប់អង្គការសង្គមស៊ីវិលធំៗជិត200ស្ថាប័ននិងប្រារព្ធនៅបរិវេណវត្តភ្នំហើយសម្រាប់រដ្ឋាភិបាលនឹងធ្វើវេទិកាអបអរនេះនៅកោះពេជ្រខណៈដែលសាលារាជធានីភ្នំពេញនឹងធ្វើនៅស្តាតអូឡ িম্প ិកហើយគណៈបកប្រឆាំងនឹងរៀបចំពិធីនេះនៅទីលានប្រជាធិបតេយ្យកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជម្រើសល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិរងការគំរាមបាញ់សម្លាប់ចំនួន7គ្រាប់នេះបើយោងតាមលិខិតមួយច្បាប់ដែលគណៈបកសង្គ្រោះជាតិបានផ្ញើជូនលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីម្សិលមិញលិខិតដដែលនេះបានដាក់ការសង្ស័យទៅលើម្ចាស់គណនី Facebook ឈ្មោះផែងវណ្ណៈគណៈបកសង្គ្រោះជាតិបានអះអាងថាការគំរាមនៅលើទំព័រ Facebook របស់ជនសង្ស័យគឺជាការគំរាមកំហែងអាយុជីវិតរបស់លោកកឹមសុខានិងរបស់អ្នកនយោបាយផ្សេងទៀតហើយបានទាមទារឲ្យក្រសួងមហាផ្ទៃស៊ើបអង្កេតករណីនេះដើម្បីនាំជនសង្ស័យមកផ្ដន្ទាទោសតាមច្បាប់ប្រមុខការទូតកម្ពុជាលោកហៅណាំហុងបានជួបជាមួយយោធាការពារព្រំដែនព្រះវិហារនៅព្រឹកថ្ងៃសៅរ៍នេះដើម្បីពន្យល់អំពីខ្លឹមសារនៃសាលដីការបស់តុលាការក្រុងឡាអេដែលបានសម្រេចកាលពីថ្ងៃទី11វិច្ឆិកានេះជាជំនួបលើកដំបូងរបស់ប្រមុខការទូតខ្មែរជាមួយកងទ័ពនៅតំបន់ព្រះវិហារបន្ទាប់ពីតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេបានចេញសារដីកាបកស្រាយអំពីវិសាលភាពនៃដែនដីខ្មែរនៅជុំវិញប្រាសាទព្រះវិហារ
នៅខេត្តកែបឯណោះវិញពិធីបុណ្យសមុទ្របានឈានចូលដល់ថ្ងៃទី2ហើយក្រោមប្រធានបទផ្ទៃសមុទ្រខៀវស្រងាត់ទីក្រុងបៃតងដំណើរការរយៈពេល7ថ្ងៃកន្លងទៅនេះមានប្រជាពលរដ្ឋភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលរួមយ៉ាងច្រើនកកសិល្បៈកំសាន្តទស្សនីយភាពប្លែកៗពិព័រណ៍ផលិតផលនិងការបង្ហាញពីការប្រកួតកីឡាផ្សេងៗត្រូវគេដំណើរការប្រកបដោយការទាក់ទាញនៅក្នុងខេត្តសៀមរាបអង្គការដើម្បីភាពញញឹមនៃកុមារដែលហៅកាត់ថា PSE បានរៀបចំកម្មវិធីសប្បុរសធម៌ដើម្បីរកអង្គាសប្រាក់ជួយដល់កុមារកំព្រានៃអង្គការ PSE មួយនេះកម្មវិធីនេះគឺជាកម្មវិធីដាក់តាំងម្ហូបអាហារខ្មែរមានរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី6ដល់ថ្ងៃទី7ធ្នូនៅភូមិវប្បធម៌កម្ពុជាក្នុងទីក្រុងសៀមរាបចាប់ពីម៉ោង 5 ល្ងាចតទៅលោកប្រធានាធិបតីអ៊ុយក្រែនអ៊ីយ៉ាណូកូវិចកាលពីម្សិលមិញនេះបានឆ្លៀតឈប់សម្ចររយៈពេល 2-3 ម៉ោងនៅទីក្រុងសូឈីនៃប្រទេសរុស្ស៊ីដើម្បីជួបប្រធានាធិបតី Vladimir Putin បន្ទាប់ពីត្រឡប់ពីចិនវិញលោកអ៊ីយ៉ាណូកូវិចធ្វើដំណើរទស្សនកិច្ចនៅរុស្ស៊ីចំពេលដែលប្រទេសអ៊ុយក្រែនរបស់គាត់កំពុងស្ថិតនៅក្នុងវិបត្តិធំៗដែលបានកើតឡើងក្រោយពីពេលដែលប្រទេសនេះសម្រេចចិត្តបែរខ្នងដាក់សហគមន៍អឺរ៉ុបដោយឡែកលោកអនុប្រធានាធិបតីអាមេរិក Joe Biden បានគូបញ្ជាក់ជាថ្មីនៅថ្ងៃសុក្រទី6ធ្នូពីទីក្រុងសេអ៊ូលអំពីកាតព្វកិច្ចការពារសម្ព័ន្ធមិត្តនៅអាស៊ីប៉ាស៊ីហ្វិកជាពិសេសកូរ៉េខាងត្បូងនិងការពារផលប្រយោជន៍អាមេរិកផ្ទាល់ពីការគំរាមកំហែងរបស់កូរ៉េខាងជើងដោយដែលមានចែងក្នុងផែនការយុទ្ធសាស្ត្រអាមេរិកប្រចាំតំបន់អាស៊ីលោកអនុប្រធានាធិបតីអាមេរិកដែលកំពុងស្ថិតនៅប្រទេសកូរ៉េខាងត្បូងក្នុងក្របខ័ណ្ឌទស្សនកិច្ចមួយជុំបន្ទាប់ពីជប៉ុននិងចិនពាក់ព័ន្ធនឹងអាមេរិកដែរលោករដ្ឋមន្ត្រីការបរទេស John Kerry ទើបតែបានបិទបញ្ចប់ទស្សនកិច្ចនៅក្នុងតំបន់ដើមបូព៌ាគោលដៅនៃទស្សនកិច្ចគឺដើម្បីបន្តស្វែងរកកិច្ចព្រមព្រៀងសន្តិភាពឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីនបន្ទាប់ពីបានជួបដាច់ដោយឡែកគ្នាជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu និងប្រមុខរដ្ឋអំណាចប៉ាឡេស្ទីន Mahmoud Abbas មកលោក John Kerry បានថ្លែងថាកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនស្ថិតនៅមិនឆ្ងាយប៉ុន្មានទេព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអង្គការសង្គមស៊ីវិលមន្ត្រីរដ្ឋាភិបាលនិងអ្នកវិភាគនយោបាយនៅក្នុងប្រទេសកម្ពុជាចាប់អារម្មណ៍ចំពោះមរណភាពរបស់លោក Nelson Mandela វីរបុរសអាហ្វ្រិកខាងត្បូងនិងជជែកលេភីរង្វាន់ Nobel សន្តិភាពនៅក្នុងជន្មាយុ95ឆ្នាំលោក Nelson Mandela បានតស៊ូបញ្ចប់របបផ្ដាច់ការអាប៉ាថេតដែលមានការរើសអើងពណ៌សម្បុរត្រូវមតិនានានៅក្នុងប្រទេសកម្ពុជាចាត់ទុកថាជាមនុស្សសំខាន់និងជាគំរូដ៏ល្អសម្រាប់ពិភពលោកដែលតម្រូវឲ្យមានការរៀនសូត្រតាមគំរូវីរភាពរបស់គាត់សូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់ញឹមសុផលមរណភាពរបស់លោក Nelson Mandela ជ័យលាភីរង្វាន់ Nobel សន្តិភាពនិងជាអតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងកាលពីថ្ងៃប្រហោះធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលហើយភ្លាមៗនោះមេដឹកនាំធំៗនិងអិសរាជជនសំខាន់ៗនៅលើពិភពលោកបានបង្ហាញនៅប្រតិកម្មចូលរួមរំលែកទុក្ខនិងសោកស្ដាយយ៉ាងពន់ពេកសម្រាប់ប្រទេសកម្ពុជាគេនៅមិនទាន់ឃើញមានការសម្ដែងសាររំលែកទុក្ខជាផ្លូវការនៅឡើយទេគិតមកត្រឹមល្ងាចថ្ងៃទី6ខែធ្នូម្សិលមិញនេះក៏ប៉ុន្តែនៅក្នុងចំណោមបញ្ញវន្តអង្គការក្រៅរដ្ឋាភិបាលនិងតំណាងមន្ត្រីរដ្ឋាភិបាលសុទ្ធតែបានបញ្ចេញនៅទស្សនៈរៀងៗខ្លួនពីការបាត់បង់មនុស្សដែលពិភពលោកផ្ដាល់តម្លៃរូបនេះលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានចាត់ទុកការបាត់បង់លោក Nelson Mandela ថាគឺជាការបាត់បង់នៅមរតកពិភពលោកដ៏មានតម្លៃសម្រាប់មនុស្សជាតិអាយដាមគាត់ជាមរតកមួយនៃមនុស្សជាតិមិនមែនសម្រាប់តែក្រុមគ្រួសារលោកឬក៏ប្រជាពលរដ្ឋរបស់លោកទេគាត់ជាចំណែកមួយនៃទ្រព្យសម្បត្តិឬមរតករបស់មនុស្សជាតិនៅក្នុងការងារមិនមែនគ្រាន់តែធ្វើសម្រាប់តែប្រជាជនរបស់គាត់ទេគាត់បានផ្ដល់ឱកាសជាច្រើនដែលចំណាយពេលក្នុងការបម្រើពិភពលោកក្នុងការទាមទារឲ្យមានសន្តិភាពក្នុងការបង្រួបបង្រួមមនុស្សជាតិជៀសចេញពីជម្លោះនៅក្នុងអនាគតលោកបាទខ្ញុំមានជំនឿថាក្រសួងការបរទេសរបស់យើងតែលោកនឹងក្នុងនាមសម្ដេចឬក៏សម្ដេចផ្ទាល់លោកនឹងចាត់ចែងការងារលិខិតចូលរួមមរណទុក្ខជាផ្លូវការរបស់យើងបាទដោយលោក Nelson Mandela ធ្លាប់ជាកម្មករកាប់ថ្មភ្នំនៅក្នុងជំរំការងារនៃរបបអាប៉ាថេតដូច្នេះលោកអាត់ធុនប្រធានសហជីពការងារកម្ពុជាដែលមានប្រភពពីវណ្ណៈកម្មករដែរនោះបានហៅលោក Mandela ថាជាវីរបុរសមិនត្រឹមតែប្រទេសអាហ្វ្រិកខាងត្បូងប៉ុណ្ណោះទេលោកអាត់ធុនចាត់ទុកថានេះគឺជាការបាត់បង់មនុស្សល្អសម្រាប់ពិភពលោកដែលលោកបានអំពាវនាវឲ្យអ្នកនយោបាយក៏ដូចជាមេដឹកនាំរដ្ឋនៅក្នុងប្រទេសកម្ពុជាគួរតែយកតម្រាប់តាមលោក Nelson Mandela
លោក Nelson Mandela គឺជាវីរបុរសមួយដែលក្លាហានដែលធ្វើការតស៊ូតាំងពីអាហ្វ្រិកខាងត្បូងជាប្រទេសពុះខ្សោយរហូតដល់ឡើងទៅជាប្រទេសមានកិត្តិយសនៅលើពិភពលោកហើយបានកសាងសន្តិភាពនៅក្នុងប្រទេសអាហ្វ្រិកហ្នឹងគឺថាគាត់បានធ្វើការមានន័យណាស់សម្រាប់ប្រជាជាតិរបស់គាត់ចឹងគឺការបាត់បង់មនុស្សដែលមានភាពអស្ចារ្យក៏ដូចជាមនុស្សពោពេញទៅដោយធម៌ពលគឺការសោកស្ដាយមួយសម្រាប់យើងដែលជាប្រជាពលរដ្ឋនៅលើពិភពលោកដូចគ្នាដែរព្រោះយើងចង់ឃើញមនុស្សដែលធ្វើល្អនិងអ្នកដែលមានស្នាដៃហ្នឹងបានបញ្ចេញនៅទស្សនៈស្នាដៃសម្រាប់ប្រជាជាតិជំនាន់ក្រោយជាគំរូមួយល្អសម្រាប់ប្រជាជនលើពិភពលោកហើយមិនខុសគ្នាទេលោកយ៉ងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីសន្តិភាពនិងអភិវឌ្ឍក៏បានស្នើឲ្យពលរដ្ឋលើពិភពលោកជាពិសេសមេដឹកនាំនៅក្នុងប្រទេសកម្ពុជាមើលពីគំរូរបស់លោក Nelson Mandela ដែលបានតស៊ូលុបបំបាត់របបផ្ដាច់ការនៅអាហ្វ្រិកខាងត្បូងនិងបានស្ដារប្រទេសនេះឡើងវិញដោយមិនមានការប្រកាន់ពូជសាសន៍ដោយកាលពីអតីតកាលឡើយគាត់គឺជាមនុស្សដ៏សំខាន់របស់ពិភពលោកហើយមានការសោកស្ដាយហើយនឹងសូមចូលមករួមមរណទុក្ខជាមួយនឹងជាពលរដ្ឋទូទាំងពិភពលោកបាទលោក Nelson Mandela គាត់គឺជាអ្នកតស៊ូដើម្បីសេរីភាពយ៉ាងអស្ចារ្យបាទគួរតែមានការគោរពហើយនឹងយកគំរូតាមគាត់ទៅថ្ងៃអនាគតបាទជាពលរដ្ឋអាហ្វ្រិកខាងត្បូងចេញពីអំណាចផ្ដាច់ការបាទគាត់ក៏ជាអ្នកដែលមានការលើកកម្ពស់សិទ្ធិសេរីភាពក៏ដូចជាសន្តិភាពបាទនៅក្នុងប្រទេសក៏ដូចជានៅលើពិភពលោកបាទដែលនយោបាយសំខាន់ៗគួរតែមើលគំរូលោក Nelson Mandela បាទដោយឡែកលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិយល់ថាវីរភាពរបស់លោក Nelson Mandela គឺគួរឲ្យមានការគោរពដ៏ខ្ពង់ខ្ពស់បំផុតមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះគិតថាការត្រួសត្រាយផ្លូវរបស់វីរបុរសអាហ្វ្រិកខាងត្បូងរូបនេះគឺជាគំរូមួយសម្រាប់អ្នកដឹកនាំយកទៅគិតពិចារណានិងអនុវត្តតាមដោយជៀសវាងនៅអំពើហិង្សានិងរូបភាពផ្ដាច់ការលោកថាយុត្តិធម៌ដែលផ្ដើមចេញពីលោក Mandela នឹងឈ្នះអយុត្តិធម៌ជានិច្ចយើងចូលរួមមរណទុក្ខរបស់ក្រុមគ្រួសារលោក Nelson Mandela លោកជាវីរជនមួយដ៏ឆ្នើមក្នុងការទាមទារដើម្បីឲ្យមានសិទ្ធិស្មើគ្នាApartheidនៅខាងអាហ្វ្រិកយើងគិតថាការបាត់បង់រូបគាត់គឺជាការបាត់បង់របស់មនុស្សជាតិទូទៅទាំងអស់គ្នាទាំងមូលពីព្រោះការតស៊ូរបស់គាត់តាមរូបភាពអហិង្សារូបភាពផ្សេងៗហ្នឹងតាមដោះស្រាយបញ្ហារឿងនៃការរើសអើងពូជសាសន៍នឹងបានយ៉ាងប្រសើរប្រពៃជាទីបំផុតបាទប្រៀបធៀបមកស្ថានភាពប្រទេសកម្ពុជាឬប្រទេសដទៃទៀតលោកបណ្ឌិតសុកទូចព្រឹទ្ធបរិះសាកលវិទ្យាល័យខេមរៈនិងជាអ្នកវិភាគនយោបាយឯករាជ្យបានមានប្រសាសន៍ថាមានលក្ខណៈខុសគ្នាឆ្ងាយណាស់នៅអាហ្វ្រិកខាងត្បូងគឺលោក Nelson Mandela បាននាំមកនៅសាមគ្គីភាពគ្នាក្រោមដំបូលតែមួយលោកបណ្ឌិតប្រៀបប្រដូចទៅនឹងការផ្លាស់ប្ដូរដល់ពលរដ្ឋអាហ្វ្រិកខាងត្បូងពីទូរទស្សន៍សខ្មៅទៅជាទូរទស្សន៍ Color ដោយនេះគឺជាការបញ្ចប់អរិយភាពរវាងពណ៌សម្បុរម្យ៉ាងទៀតលោក Mandela ធ្វើឲ្យពិភពលោកយល់ថាមនុស្សគឺដូចតែគ្នាទេរឿងខុសគ្នាមានតែមនុស្សទេជាអ្នកបែងចែកនេះបើតាមលោកសុកទូចរឿងលោក Nelson Mandela គឺរឿងពីរផ្សេងគ្នារឿងរំលំវណ្ណៈរឿងរំលំពណ៌សម្បុររឿងបង្កើតនៅលទ្ធិជាតិសត្វតៃតែរឿងកម្ពុជាវារឿងពណ៌សម្បុរដូចគ្នាប៉ុន្តែកើតចេញមកអំពីយើងបង្កើតបកពួកនិយមក្រុមគ្រួសារដែលផ្ដាច់មុខទៅលើនិន្នាការនយោបាយហើយយល់ថានយោបាយគឺជាទីសក្ការៈរបស់មនុស្សមិនមែននយោបាយមិនធ្វើឲ្យប្រទេសជាតិរីកចម្រើនឲ្យប្រជាជនរស់នៅក្រោមដំបូលរបស់ខ្លួនបានទទួលនៅសុភមង្គលហើយលោក Nelson Mandela គឺគាត់មានគំនិតមួយគឺថាធ្វើឲ្យមនុស្សទាំងអស់រស់នៅក្នុងដំបូលនៃនយោបាយរបស់លោកគឺទទួលបាននៅភាពសុខសាន្តទាំងអស់គ្នាគ្មានការបែងចែកពណ៌សម្បុរឡើយបាទសូមបញ្ជាក់ថាលោក Nelson Mandela កើតនៅថ្ងៃទី18ខែកក្កដាឆ្នាំ1918នៅភូមិ Mvezo នៅអាហ្វ្រិកខាងត្បូងលោកមានឈ្មោះពេញដែលគេហៅនៅក្នុងក្រុមសហគមន៍របស់លោករស់នៅថា Nelson Rolihlahla Mandela លោកបានរៀបអាពាហ៍ពិពាហ៍ចំនួន3ដងដោយបច្ចុប្បន្នលោកមានកូនបង្កើតចំនួន10នាក់និងចៅបង្កើតចំនួន17នាក់ក្នុងនាមជាមេធាវីមួយរូបនៅឆ្នាំ1944លោក Nelson Mandela បានចូលរួមក្នុង
ចលនាប្រឆាំងនឹងការរើសអើងពូជសាសន៍ជាមួយនឹងគណៈបកសមាជអាហ្វ្រិកកាលនោះលោក Nelson Mandela បានប្រឈមនឹងការស្លាប់ម្ដងរួចទៅហើយនៅឆ្នាំ 1964 ដោយលោកបានតស៊ូប្រយុទ្ធនឹងក្រុមអាប៉ាថេតក្រុមខាងលើបានចាប់ខ្លួនលោកជាមួយនឹងបកពួកចំនួន 8 នាក់ផ្សេងទៀតបន្ទាប់មកពួកគេបានប៉ុនប៉ងដាក់ទោសលោកប្រហារជីវិតតែទីបំផុតលោកបានជាប់នៅក្នុងពន្ធនាគារជិត27ឆ្នាំក្រោមសម្ពាធពីសហគមន៍អន្តរជាតិលោកត្រូវរបបអាប៉ាថេតដោះលែងឲ្យមានសេរីភាពឡើងវិញបន្ទាប់មកលោកបានទទួលពានរង្វាន់ Nobel សន្តិភាពនៅឆ្នាំ 1993 ស្ដីពីការប្រយុទ្ធប្រឆាំងនឹងការរើសអើងពូជសាសន៍ហើយមួយឆ្នាំបន្ទាប់លោកត្រូវបានប្រជាជនអាហ្វ្រិកខាងត្បូងបោះឆ្នោតជ្រើសរើសជាប្រធានាធិបតីស្បែកខ្មៅដំបូងបង្អស់មកពីគណៈបកសមាជជាតិអាហ្វ្រិក ANC ដោយទទួលបានសម្លេង 66% ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អរគុណសផលដែលបានលើកឡើងពីបញ្ញវន្តនៅកម្ពុជានិយាយពីគុណសម្បត្តិរបស់លោក Nelson Mandela រៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី26សូមរីករាយសិក្សាជាមួយយើងដូចតទៅRadio France Internationale présente. Comment vont les affaires? Mérien ទី26សូមអញ្ជើញទទួលដោយភ្ជាប់ជាមួយនេះនៅឱកាសអវត្តមាននៃ François Vittel លោក Petitbon និងជាងគេគឺលោកស្រី Leblancបានសូមឲ្យខ្ញុំឆ្លើយចំពោះលិខិតមួយច្បាប់ដែល Paragem បានទទួលហើយម្ដងនេះគឺសរសេរឆ្លើយតែម្នាក់ឯងគឺគ្មានពឹងពាក់អ្នកណាទាំងអស់ Daniel, voici une lettre. C'est une demande de tarif. Vous pouvez répondre s'il vous plaît. Qu'est-ce que je dois faire? Vous envoyez le tarif de nos produits et vous écrivez une petite lettre d'accompagnement. Envoyer le tarif ប្រែថាផ្ញើតារាងតម្លៃទំនិញខ្ញុំយល់ព្រមហើយប៉ុន្តែសរសេរ lettre d'accompagnement ប្រែថាលិខិតភ្ជាប់ជាមួយមិនមែនជាការងាយស្រួលទេគឺខ្ញុំតម្រូវរំលឹកឡើងវិញនៅរបៀបសរសេរកាលពីខ្ញុំបានហាត់រៀនពីលើកមុនជាដំបូងគេត្រូវអានលិខិតដែលគេតម្រូវឆ្លើយតបដោយប្រយ័ត្នប្រយែងជាទីបំផុតMessieurs, nous vous prions de bien vouloir nous envoyer votre tarif. Nous vous en remercions par avance et vous prions de recevoir, messieurs, nos salutations distinguées. ដូច្នេះនៅក្នុងលិខិតរបៀបនេះគេច្រើនជួបប្រទះគ្នាជាគំរូដដែលដើម្បីសួរអ្វីមួយឧទាហរណ៍ Nous vous prions de bien vouloir ដើម្បីអរគុណគឺ Nous vous en remercions par avance និងគំរូឃ្លាសម្រាប់សម្ដែងការគួរសមដែលដូចគ្នាគឺ Nous vous prions de recevoir messieurs nos salutations distinguées នៅវគ្គទី2គឺឆ្លើយតបសម្បត្តិវិញខ្ញុំនឹកទៅដល់ដំបូន្មានរបស់ François Vittel ដែលធ្លាប់ទូមានប្រាប់ខ្ញុំកាលពីពេលមុន Pour commencer Daniel, vous écrivez messieurs. Messieurs. Ensuite, faites référence à la lettre reçue. Par exemple, j'ai bien reçu votre lettre. Ou alors, en référence à votre lettre, surtout, n'oubliez pas les dates. En référence à votre lettre du 3 janvier, puis écrivez « Veuillez trouver 6 juin » suivi du nom du document que vous envoyez. Veuillez trouver 6 juin notre tarif. Mettez une conclusion. Par exemple, je reste à votre disposition pour tout renseignement complémentaire. Je reste à votre disposition pour tout renseignement complémentaire. Et finalement, la formule de politesse. Connaissez-vous une formule de politesse? Oui, oui. Nous vous prions de recevoir, messieurs, nos sentiments distingués
ou nos sentiments dévoués? Pour un client, écrivez dévoué. Sentiments dévoués. តាមការពិតការសរសេរមិនជាពិបាកប៉ុន្មានទេជាដំបូងគេសរសេរចំណងជើងនៃការគួរសមតាមទម្លាប់គឺ Monsieur បន្ទាប់មកគេចាប់សរសេរតួលិខិតមែនទែនដោយបញ្ជាក់លិខិតសំអាងដែលគេបានទទួលគឺថា En référence à votre lettre du 3 janvier បន្ទាប់មកទៀតគេចូលមកដល់តម្រូវការពិតប្រាកដនៃសម្បត្តិក្នុងករណីនេះសម្បត្តិត្រូវភ្ជាប់ជាមួយតារាងតម្លៃទំនិញដែលគេរំលឹកដល់អ្នកអានកុំឲ្យភ្លេចគឺថា Veuillez trouver ci-joint និងនៅទីបំផុតសម្បត្តិបញ្ចប់ទៅដោយឃ្លាគួរសមជាគំរូរួចហើយដោយមកពីខ្ញុំមិនដែលទុកចិត្តខ្លួនឯងទាល់តែសោះនៅពេលដែល Françoise Vittel មិនបាននៅជិតខ្លួននោះខ្ញុំក៏ស្នើសូមឲ្យលោកប្រទីបងជួយអានលិខិតខ្ញុំឡើងវិញ Madame, Monsieur, en réponse à votre lettre du 3 janvier, vous les trouvez 6 juin? Vous les? Non, il faut écrire veuillez. Men hơi veuillez ជាកិរិយាសព្ទ vouloir ប្រើក្នុងពេលវេលាហៅថា impératif គឺសម្រាប់ឲ្យបញ្ជាអ្វីមួយខ្ញុំធ្លាប់ឮ François Vittel ប្រើពេលវេលា impératif នេះជាច្រើនដង Faites référence à la lettre reçue. N'oubliez pas les dates. Puis écrivez veuillez trouver ci-joint. Mettez une conclusion. Veuillez, V, E, U, I, 2 L, E, Z, veuillez trouver 6 juin notre tarif. Nous restons à votre disposition pour tout renseignement complémentaire. Nous vous prions de recevoir, messieurs, nos sentiments dévoués. Très bien, Daniel, mais attention, il manque un S à dévouer. Nos sentiments dévoués. D, E accent aigu, V, O, U, E accent aigu, S. C'est au pluriel. Chuộc Daniel ដើម្បីស្គាល់សហគ្រាសបារាំង Paragem និងហាត់រៀនភាសាបារាំងនៅក្នុងពិភពសហគ្រាសនៅវេលានោះសូមរងចាំហាត់សរសេរលិខិតភ្ជាប់ជាមួយបារាំងហៅថា lettre d'accompagnement Pour commencer Daniel vous écrivez messieurs et finalement Daniel la formule de politesse Nous vous prions de recevoir messieurs nos sentiments dévoués លិខិតភ្ជាប់ជាមួយមានន័យដដែលជាដំបូងគេសរសេរចំណងជើងសម្ដែងការគួរសមដូចជា Messieurs ឬ Mesdames បន្ទាប់មកគេចាប់ផ្ដើមតួលិខិតពិតប្រាកដដោយបញ្ជាក់លិខិតដើមជាសំអាងដែលគេបានទទួលដូចជា En référence à votre lettre du 3 janvier បន្ទាប់មកគេបញ្ជាក់សូមឲ្យអ្នកអានកុំភ្លេចឯកសារភ្ជាប់ជាមួយដូចតទៅ Veuillez trouver ci-joint notre tarif និងគេបញ្ចប់លិខិតដោយឃ្លាគួរសមជាគំរូនៅវេលានោះសូមឆ្លៀតឱកាសហាត់រៀនឡើងវិញនៅការប្រើ impératif ជាទម្រង់មួយនៃកិរិយាសព្ទដែលគេប្រើដើម្បីបញ្ជាក់ការបញ្ជាឬការស្នើសូមឲ្យធ្វើអ្វីមួយ Faites référence à la lettre reçue. N'oubliez pas les dates. Mettez une conclusion. ដូច្នេះសូមកុំភ្លេចណាត់ជួបជាមួយសហគ្រាស Paragem នៅក្នុងមេរៀន Comment vont les affaires តាមរយៈ RFEភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរ
មាននៅតែវិទ្យុបារាំង RFIលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាន់ហេតុការណ៍របស់យើងរយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង 2:30 នាទីរសៀលតទៅរៀបចំជូនដោយសុនមេសាខ្ញុំសូមអរគុណវិសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរចនានិងសហការីនៃវិទ្យុបារាំងអន្តរជាតិ AFE ទាំងអស់សូមអរគុណសូមគោរពលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំងកម្មវិធីនេះសហការ